ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យអគ្គនាយកនគរបាលអន្តរជាតិចោះសាកសួរសុខទុក្ខកម្លាំងនៅច្រកទ្វារព្រំដែនអន្តរជាតិចាំយៀន អគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍គឺឯកឧត្តមនីឧត្តមសេនីសុកផលកាលពីថ្ងៃទី9ខែកុម្ភៈម្សិលមិញបានអញ្ជើញចុះសាកសួរសុខទុក្ខនិងសំណេះសំណាលជាមួយនឹងកងកម្លាំងនគរបាលអន្តរប្រវេសន៍ប្រចាំការនៅប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិចាំយៀមដែលមានទីតាំងក្នុងភូមិចាំយៀមឃុំបាក់ឡងស្រុកមណ្ឌលសីមា អំឡងការចុះសាកសួរសុខទុក្ខនោះឯកឧត្តមនីឧត្តមសេនីបានពំនាំនៅអំណោយមួយចំនួនទៅចែកជូនដល់កងកម្លាំងនគរបាលអន្តរប្រវេសន៍រួមមានអង្គការចំនួន5តោនមីចំនួន6កេះធំទឹកស៊ីអ៊ីវចំនួន12ទឹកត្រីចំនួន9យួរម៉ូតូ1គ្រឿងម៉ាកហុងដាវែលនិងថវិកា1ចំនួន5ទៀត ក្នុងឱកាសនោះដែរឯកឧត្តមក៏បានពន្យល់ណែនាំឲ្យកងកម្លាំងទាំងអស់ត្រូវតែខិតខំបំពេញភារកិច្ចរបស់ខ្លួនឲ្យបានប្រសើរឡើងដើម្បីបម្រើដល់ប្រយោជន៍ក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលធ្វើដំណើរឆ្លងកាត់និងប្រកបមុខរបរតាមច្រកទ្វារអន្តរជាតិចាំយៀមនៅទីបញ្ចប់បន្ទាប់ពីប្រគល់ជូនគ្រឿងបរិភោគនិងឧបភោគកងកម្លាំងនគរបាលអន្តរប្រវេសន៍ទាំងអស់ដែលប្រចាំការនៅច្រកទ្វារព្រំដែនអន្តរជាតិចាំយៀម